ថ្ងៃនឹងលុងស្នៃបើអូនមួយលក់លេទៅសាច់គេសសកំបងលេគេយកមកចោលចង់100ខ្លងដឹងយកទៅណាឥឡូវលៀបអីក៏បីឥឡូវក៏បីឡើងសឈប់មើលក៏បីឡើងចោលស្គាល់ហើយនេះគាត់ទៅមកដឹងមិនទេស្រឡាញ់អូនលក់លេតាម Facebook មួយថ្ងៃមួយថ្ងៃនៅសំកុកដេកអត់ទៅ Facebook ចាំមើលអូនឡាយឃើញសាច់អ្នកអូនសបងនេះខ្វាក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូនឡាយបាច់ស៊ីបាយរេអូននេះអូនចុះហើយបងនេះឈឺច្រមុះឃើញកលាស់អាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលោកស្នែអ្នកលក់លែអុយត្រំបានតែទៅនោមួយសិនថ្លៃពេលបានជួបអូនតល់សាច់ស្រស់នេះមូលសដោយក្តាស់សាច់ជ្រូកសុំខ្មាស់លឺជ្រូកគេកោសនៅអោអស័យខ្លាន់អូននេះក៏ក្រអូបបងនេះអង្គុយស្រូបទៅលើឆ្លក់ដីមកតោដួល2-3រវល់ផ្លឹកមើលស្រីអត់បានមើលផ្លូវអូយបងប្អូននិយាយពីថាស្អាតណាស់ទៅក្នុង Facebook សស្អាតពេលមកជួងផ្ទាល់មកនឹងថាអត់មានកន្លែងខ្លះសឹងថាមិនជឿថាមានមនុស្សលោកស្អាតចឹងអារូបរឿងស្អាតនេះមិនយ៉ាងទៅហើយថោកក្អូបទៀតអូយហត់ថោកខ្លាន់មកខ្លាន់ទៅរ៉េនមកកើតទៅមកដឹងមិនទេស្រឡាញ់អូនលក់លែតាម Facebook មួយថ្ងៃមួយថ្ងៃនៅសំកុកដេកអត់ទៅ Facebook ចាំមើលអូនឡាយឃើញសាច់អ្នកអូនសបងនេះខ្វាក៏មើលដាច់បាយអារម្មណ៍ស្រស់ស្រាយបានមើលអូនឡាយបាច់ស៊ីបាយរេពេលអូននេះអូនចុះហើយបងនេះឈឺច្រមុះឃើញកលាស់អាវផ្លាស់ទូរស័ព្ទប្រៅមើលភ្លឹកភ្លេចខ្លួនអូនលក់លែកំងអូននេះគ្រប់ឈុតតាំងពីឈុតអាដល់ឈុតសេលោកស្នែអ្នកលក់លែអុយត្រំបានតែទៅនោមួយសិនថ្លៃពេលបានជួបអូនតល់សាច់ស្រស់នេះមូលសដោយក្តាស់សាច់ជ្រូកសុំខ្មាស់លឺជ្រូកគេកោសនៅអោអស័យខ្លាន់អូននេះក៏ក្រអូបបងនេះអង្គុយស្រូបទៅលើឆ្លក់ដីមកតោដួល2-3រវល់ភ្លឹកមើលស្រីអត់បានមើលផ្លូវ